ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាគឺលោកហៀងរតនាកាលពីព្រឹកមិញនេះគឺថាបានចុះចែកម៉ាស់ជាថ្ងៃទី2ហើយនៃសកម្មភាពមនុស្សធម៌របស់លោកហៀងរតនាដែលចែកម៉ាស់ជូនដល់ប្រជាពលរដ្ឋអ្នកដំណើរទៅតាមសាលារៀនទៅតាមរោងចក្រនិងតំបន់ជាចំណុចគោលដៅរបស់សមាគមចរាចរណ៍យើងមួយចំនួនផងដែរដែលព្រឹកមិញនេះគាត់មានវត្តមាននៅឯចំណុចស្ទប់រង្វង់មូលផ្សារអង្គរបាទនៅខាងមុខមហាស្របចេះឡាបាទហើយនៅទីនោះគាត់បានចែកម៉ាស់រាប់ពាន់ទៅដល់បងប្អូនអ្នកដំណើរដែលឆ្លងកាត់នៅឯផ្លូវចំណុចនោះតែម្ដងដោយសហការជាមួយនឹងកម្លាំងនគរបាលចរាចរណ៍ប្រចាំនៅទីនោះប្រមាណជា7-8អ្នកផងបាទហើយនៅក្នុងនោះដែរគឺសកម្មភាពនេះត្រូវបានមហាជននិងអ្នកដំណើរបាទគាត់កោតសរសើរមែនទែនចំពោះកាយវិការមនុស្សធម៌ដ៏ល្អប្រពៃរបស់លោកហៀងរតនាជាបន្តបន្ទាប់បាទហើយនេះជាការរួមចំណែកមួយក្នុងការទប់ស្កាត់នៅការឆ្លងរាលដាលនៃជំងឺ virus corona ថ្មីដែលក៏ដូចជាការជួយឲ្យបងប្អូនរបស់យើងយល់ដឹងអំពីការប្រើប្រាស់ម៉ាស់សុវត្ថិភាពដើម្បីការពារនៅ virus ជំងឺមេរោគអីផ្សេងផ្សេងដែលអាចកើតមានជាអចេតនាចំពោះគាត់នៅក្នុងការដែលគាត់ធ្វើដំណើរទៅណាមកណានេះគឺថាគឺគួរតែព្យាយាមពាក់ម៉ាស់ទីមួយគឺអាចការពារនឹងការឆ្លងនឹងជំងឺផ្សេងផ្សេងបានទី2ទៀតនោះគឺអាចការពារនៅធូលីដីក៏ខ្វក់បាទដែលអាចនឹងនៅក្នុងបរិយាកាសហើយដែលអាចចូលទៅក្នុងផ្លូវដង្ហើមរបស់យើងផងដែរបាទនៅទីនោះគឺសមត្ថកិច្ចរបស់យើងដែលជាកម្លាំងចរាចរណ៍គោដៅបានទទួលស្វាគមន៍យ៉ាងរាក់ទាក់កក់ក្ដៅចំពោះលោកហៀងរតនានិងបានសហការចូលរួមជួយចែកម៉ាស់នេះទៅដល់អ្នកដំណើរផងដែរបាទហើយក្នុងនោះនោះគឺថាសារសំខាន់សំខាន់ដែលលោកហៀងរតនាបានបញ្ជាក់ជូន TNM នៅពេលនោះដែរគឺថាសូមឲ្យអ្នកបច្ចេកទេសចាក់នៅប្រសាសន៍របស់លោកហៀងរតនាបន្តិចបាទនេះផងដែរខ្ញុំនេះជាថ្ងៃទី2ដែលខ្ញុំបានចែកម៉ាស់ជូនបងប្អូនប្រជាពលរដ្ឋយើងហើយដោយមានការសហការជាមួយនឹងខាងស្នងការនគរបាលរាជធានីភ្នំពេញនគរបាលក្រុងដែលមានអាដាមសុធេតជាស្នងការបាទហើយនឹងអាដាមសញ្ញាគាត់ជាបាទជាហាក់គាត់ជាប្រធាននៅខាងស្នងការរងនៃទូបន្ទុកចរាចរណ៍រាជធានីភ្នំពេញដែលមានការសហការល្អយ៉ាងនេះម្ដងហើយជាម្ដងទៀតហើយជារាល់លើករាល់មនុស្សធម៌កើតឡើងដែលមានខ្ញុំបានជាអ្នកចូលរួមនោះក្នុងពេលនេះគឺខ្ញុំបាននាំនៅម៉ាស់ជាច្រើនដើម្បីចែកជូនទៅដល់ប្រជាពលរដ្ឋយើងទាំងអស់គ្នាដើម្បីទប់ស្កាត់មិនមែនថាត្រឹមតែតាក់ទងទៅនឹងបញ្ហាជំងឺដែលល្បីឆ្លងខ្លាំងហ្នឹងទេកូវីដហ្នឹងទេគឺសម្រាប់ការពារសុខភាពបាទដូចជាដីធូលីអញ្ចឹងណាបាទហើយឬមួយយើងដឹងដល់ថាប្រទេសយើងកំពុងអភិវឌ្ឍលឿនយ៉ាងនេះដូច្នេះវាមានដីហុយខ្លាំងអញ្ចឹងវាមានរោគក៏វាមានដែរអញ្ចឹងយើងរសារការពារដើម្បីសុខភាពពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសអញ្ចឹងយើងដាច់ថាត្រូវតែពាក់ម៉ាស់ដើម្បីការពារសុខភាពរបស់យើងផងដែរមិនមែនត្រឹមសម្រាប់តែមានរោគកូវីដតែប៉ុណ្ណឹងទេណាបាទដូច្នេះហើយពេលនេះគឺខ្ញុំចង់ធ្វើការចាក់ជូនម៉ាស់ជូនប្រជាពលរដ្ឋយើងដែលក៏អត់បានមានពេលទៅទិញឬមួយក៏គាត់ពិបាករត់ទិញឬមួយក៏ម៉ាស់ហ្នឹងវាថ្លៃពេកអីចឹងណាវាពិបាកណាបាទនេះការធ្វើប្រហែលរបស់គាត់បកកាលណាមួយនោះក្នុងនេះខ្ញុំជាប្រជាពលរដ្ឋម្នាក់ដែលតែងតែចូលរួមក្នុងសង្គមជួយឈឺឆ្អាលប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសក៏ដើម្បីប្រទេសជាតិយើងហើយក៏រួមចំណែកនៅជាមួយនឹងកងកម្លាំងបាទចរាចរណ៍ផ្លូវគោកយើងផងដែរដូច្នេះខ្ញុំត្រូវតែមានចំណែកជាមនុស្សសធម្មម្នាក់ជាគ្រូសាស្ត្រធម៌ម្នាក់គឺលុយនេះគឺបានចេញតែពីផ្ទុយប្រាក់ខែផ្ទាល់ខ្លួនឯងមិនមែនជាលុយបានមកពីខាងណាទេបាទសូមបញ្ជាក់បងប្អូនយើងទាំងអស់គ្នាផងដែរបាទដូច្នេះយើងធ្វើការចែកជូនទៅដល់ប្រជាពលរដ្ឋយើងទាំងអស់ដែលបានមានវត្តមាននៅតាមម្ដងវិធីយើងនេះហើយយើងក៏ពឹងពាក់ទៅឲ្យខាងបងមន្ត្រីនៃនគរបាលចរាចរណ៍មេតាជួយចែកបាទដើម្បីប្រជាជនយើងដើម្បីប្រទេសយើងទាំងអស់គ្នាផងបងដែរបាទសូមជើញយើងជួយចែកទាំងអស់គ្នាណានេះផងដែរខ្ញុំបាទលោកស្រីប្រិមិត្តបានស្គាល់ហើយលោកហៀងរតនាតាមរយៈ TNM កន្លងទៅនេះគឺថាបានផ្សព្វផ្សាយច្រើនណាស់ហើយសកម្មភាពរបស់លោកហៀងរតនាគឺចូលរួមច្រើនមែនទែនដើម្បីជាចំណែកមួយនៃការជួយសង្គមមកលោកស្រីដែលកន្លងទៅនេះគឺថាចែកមួកសុវត្ថិភាពបាទរាប់រយមួក
ជូនទៅដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលមានអាដាមម្ដំសេនីអៃសរធេតលោកបានទទួលដល់ផ្ទាល់ហើយនឹងបានចូលរួមចំណែកជាមូលនិធិសម្រាប់គន្ធបុប្ផាមន្ទីរពេទ្យគន្ធបុប្ផាផងដែលមួយរយៈនេះគឺថាចែកម៉ាស់តែម្ដងស្របកលតិស័កកម្ពុជាដែលកំពុងតែត្រៀមលក្ខណៈបានយ៉ាងល្អប្រសើរក្នុងការទប់ស្កាត់មិនឲ្យមានការរីករាលដាលនៃជំងឺឆ្លងកូវីដ -19 នេះហើយលោកហៀងរតនាបញ្ជាក់អំពីមិញអញ្ចឹងថាអាម៉ាស់នេះគឺមិនសម្រាប់តែការពារកូវីដ -19 អីនោះទេហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងកុំព្រួយបារម្ភពេករឿងកូវីដ -19 នេះមិនចេះតែឆ្លងរាលដាលមកយើងទេហើយមិនទាន់មានជនជាតិកម្ពុជាយើងណាមួយនៅក្នុងប្រទេសកម្ពុជានេះឆ្លងជំងឺកូវីដ -19 ទេតែជនជាតិចិនបាទប៉ុន្តែការប្រើប្រាស់ម៉ាស់នេះគឺអាចការពារអស់លោកលោកស្រីទាំងអស់បងប្អូនយើងពីជំងឺដង្កាត់ផ្សេងៗទៀតតាមរោគគាដែលអាចឆ្លងតាមបរិយាកាសបាទហើយនឹងការពារនៅដីទលីកខ្វក់អីជាដើមនៅពេលដែលយើងធ្វើដំណើរទៅមកអលូរស្រីយល់ហើយដឹងហើយថានៅលើដងផ្លូវរបស់យើងគឺមិនសូវជាមានអនាម័យប៉ុន្មានទេដោយសារតែការរៀបចំទុកដាក់របស់បងប្អូនយើងដែលរស់នៅតាមដងផ្លូវនឹងផងបាទតាមរយៈរថយន្តធំធំដឹកដីដឹកគ្រួសដឹកខ្សាច់អីនេះខ្ចាយហុយហោពេញផ្លូវនឹងដូច្នេះហើយការប្រើប្រាស់ម៉ាស់នេះគឺអាចជួយបានច្រើនណាស់អលូរស្រីលោករដ្ឋាភិបាលមានអ្វីបន្ថែមជុំវិញករណីដែលលោកហៀងរតនាចេញចែកម៉ាស់នៅខែទី2នេះបាទបាទអស់លោកលោកស្រីគឺថាដោយលោកកតុមគាត់មានប្រសាសន៍អញ្ចឹងគឺថាប្រទេសយើងកំពុងតែអភិវឌ្ឍអញ្ចឹងមិនទាន់ហៅថាស្អាតបាត 100% ទេម៉ាស់ហ្នឹងមិនត្រឹមតែការពារនៅវីរុសកូវីដ -19 ទេគឺថាការពារតង់ធូលីហុយតង់ជាតិស្អុយក្លិនមិនល្អនៅតាមដងផ្លូវមួយចំនួនដែលឃើញថាមិនទាន់បានដាក់លូដាក់អីស្អាតបាទលោកកតុមហ្នឹងហើយអញ្ចឹងយើងធ្វើដំណើរទៅវាតែងតែមានរថយន្តជាពិសេសគឺផ្លូវជាតិលេខ1ខ្ញុំឃើញច្រើនលោកកតុមឡានដឹកសាច់ដឹកដីគឺអត់មានការក្របទេអញ្ចឹងខ្ញុំសូមអំពាវនាវទៅដល់ថាកែឡានដឹកដីមួយចំនួនដែលបើកនៅលើដងផ្លូវធំធំគឺថាសូមឲ្យមានការក្របសំណាញ់ដូចជាកស៊ូគ្រប់ឲ្យចិត្តដើម្បីកុំឲ្យហុយលើបងប្អូនយើងដែលធ្វើដំណើរជិះម៉ូតូបើគាត់ជិះរថយន្តអត់អីទេពួកអត់ហុយទេវាអ្នកដែលជិះម៉ូតូគឺហុយគឺខ្ញុំជួបផ្ទាល់តែម្ដងពេលដែលខ្ញុំធ្វើដំណើរពីផ្ទះមកគឺថាឡានដឹកសាច់ឡានដឹកដីមួយចំនួននោះគឺអត់បានគ្របទេអញ្ចឹងបងប្អូនយើងខ្លះពាក់ម៉ាស់ពាក់មួកបងប្អូនយើងខ្លះពាក់តែមួកអត់ម៉ាស់គឺនៅតែហុយដែរបាទគឺនៅតែហុយដែរអញ្ចឹងសូមឲ្យថាកែឡាថាកែឡានដែលជាអ្នកដឹកដីដឹកសាច់សូមលោកត្រួតពិនិត្យរឿងឡានអាជីវកម្មរបស់លោកផងដែលលោកទៅដឹកដីដឹកសាច់ទៅឲ្យអតិថិជននោះបាទហើយក៏សូមឲ្យសមាជិកចរាចរណ៍នៅលើដងផ្លូវតាមគូដៅនីមួយៗធ្វើការចាត់វិធានការរដ្ឋបាលផាកពិន័យឲ្យបានតឹងរឹងជាទីបំផុតចំពោះរថយន្តដែលដឹកថ្មដឹកសាច់ដឹកដីមិនត្រឹមត្រូវតាមគូបច្ចេកទេសមិនមានការក្របបើបានត្រឹមត្រូវដូច្នេះបាទហើយអលូលស្រីប្រិមិត្តសូមប្រើម៉ាស់ការពារទាំងអស់គ្នាបាទដូចដែលលោកហៀងរតនាគាត់បានចែកម៉ាស់ជូនដល់ប្រជាពលរដ្ឋចេញពីបេះដូងខ្មែរស្រឡាញ់ខ្មែរដែលសកម្មភាពចែកម៉ាស់នេះគឺលោកបានបញ្ជាក់ប្រាប់ធានអឹមឲ្យថានឹងបន្តធ្វើតទៅទៀតបាទធ្វើតទៅទៀតថ្ងៃស្អែកថ្ងៃខាងស្អែកនិងសប្តាហ៍ក្រោយអីជាបន្តទៀតបាទលោកស្រីគឺនៅមានច្រើនណាស់ដែលលោកបានទិញម៉ាស់ត្រៀមសម្រាប់ចែកដល់បងប្អូនប្រជាពលរដ្ឋតាមផ្លូវធ្វើដំណើរតាមផ្លូវទៅមកនេះគឺថាសូមឲ្យលើកទឹកចិត្តទាំងអស់គ្នាឲ្យប្រើប្រាស់ម៉ាស់ដើម្បីការពារនៅជំងឺដង្កាត់ផ្សេងៗផងបាទអរគុណបាទ